ឥឡូវនេះក្នុងលោកអ្នកបើព្រះគម្ពីររបស់ខសាតខ្សែទី1ចំព ুক ទី20ពីខ1ដល់ចំព ুক ទី21ព្រះបាទដាវីតចង់ថ្វាយដងវាយដែលទ្រង់ចំណាយលุยដល់ព្រះជាម្ចាស់នៅពេលលោកអរ៉ាណាថ្វាយស្រូវគោឲ្យដាវីតយកទៅថ្វាយជាដងវាយដល់ព្រះជាម្ចាស់ទ្រង់ឆ្លើយតបថាយើងមិនព្រមយករបស់ឯងទៅថ្វាយដល់ព្រះយេហូវ៉ាឬថ្វាយដងវាយដុតណាដែលឥតបង់ថ្លៃទីញនោះឡើយ ព្រះបាទដាវីតយល់ថាទ្រង់ត្រូវថ្វាយដង្វាយដែលលោកតើទូខុសត្រូវខ្លួនឯងដង្វាយសម្ដែងពីអង្គព្រះយេស៊ូវគ្រីស្ទព្រះបាទដាវីតចាំបាច់ត្រូវជឿលើព្រះយេស៊ូវគ្រីស្ទផ្ទាល់ខ្លួនទើបទ្រង់បានតទួលសេចក្តីសង្គ្រោះទ្រង់មិនចង់ផ្សាយសេចក្តីសង្គ្រោះរបស់ទ្រង់តាមរយៈលោកអរ៉ាណាឡាយយើងអាចតទួលសេចក្តីសង្គ្រោះពីព្រះជាម្ចាស់បានដោយយើងជឿលើព្រះអង្គម្ចាស់យេស៊ូវដោយផ្ទាល់ខ្លួនយើង ចាដើម្បីសិក្សាព្រះគម្ពីរឲ្យបានស៊ីជម្រៅយើងខ្ញុំសូមអញ្ជើញលោកអ្នកเตรียมបកប្រែនិងសៀវភៅដើម្បីស្រង់ចំណុចគន្លឹះគន្លឹះដែលលោកគ្រូគង្វាលគង់ផនឈុនបកស្រាយដូចតទៅគម្ពីររ៉ូបាខសាក់ខ្សែទី1ចំពូក20និងចំពូក21ឥឡូវនេះសូមយើងមើលអំពីចម្បាំងជាមួយនឹងពួកអាម៉ូនហើយនឹងពួកកូនចៅភីលីស្ទីនចំពូក20បរិយាយពីចម្បាំងក្រៅបងអស់របស់ស្ដេចដាវីតជាមួយនឹងពួកកូនចៅអាម៉ូននិងពួកភីលីស្ទីន របាក្សតខ្សែទី1ចំពោះ20ខ1ដល់1ខួបក្រោយមកក្នុងរដូវដែលលមុំឲ្យស្ដាច់ទាំងប្រមាណចេញទៅច្បាំងបាននោះយូអាប់លោក្នំពលតបចេញទៅបំផ្លាញស្រុករបស់ពួកគូនចៅអាម៉ូនក៏ឡោមព័ទ្ធច្បាំងនឹងក្រុងរាបាតតែដាវីតទ្រង់គង់នៅក្រុងយេរូសាឡឹមវិញយូអាប់ក៏ច្បាំងឈ្នះក្រុងរាបាតនោះពួកគូនចៅអាម៉ូនបង្កឲ្យមានសង្គ្រាមនេះឡើង ដោយមើងងាយដល់សក្តីល្អរបស់ស្ដេចដាវីតឥឡូវយើងឃើញស្ត្រើមួយទៀតហើយរបស់អ៊ីស្រាអែលគឺពួកភីលីស្ទីនរបស់សក្ត சை ទី1ជំពូក20ខ4ដល់ខ6ក្រោយនោះមកក៏កើតមានចំបាំងនឹងពួកភីលីស្ទីននៅត្រង់ក្រុងកេសឺនៅគ្រានោះស៊ីបាកាយជាពូជហ៊ូសាយគាត់បានសម្រាប់ស៊ីផាយជាកូននៃម្នាក់នោះដែលមានមៀតធំបង ហើយគេត្រូវចោះចូលក៏កើតមានចំបាំងនឹងពួកភីលីស្ទីនម្ដងទៀតនោះអលហានានជាកូនយ៉ាអៀគាត់សំឡាប់ឡាមីជាបូនកូលីយ៉ាតជាអ្នកក្រុងកាតៅឯដងលំពេញរបស់អ្នកនោះមានទំហំប៉ុនផ្សំដំបានហើយកើតមានចំបាំងនៅក្រុងកាទៀតនៅទីនោះមានមនុស្សមាឌធំណាស់មានមរៀម24គឺមរៀមដៃ6ទាំងសងខាងនិងមរៀមជើង6 ទាំង2ខាងដែរគឺជាអ្នកកើតពីពួកមនុស្សមੀធំនៅក្នុងរាជរបស់ប្របាទដាវីតមានសត្រូវតាមយាយីត្រង់ជានិច្ចហើយសត្រូវទាំងនោះមានរួមទាំងពួកកូនចៅអាម៉ូននិងពួកភីលីស្ទីនផងតកតងនឹងរឿងសត្រូវដែលតាមយាយីដល់ប្របាទដាវីតយើងជាកូនព្រះសុទ្ធតែមានសត្រូវដែលតាមយាយីយើងជារៀងរាល់ថ្ងៃដែរ សត្រ like ូវរបស់យើងគឺសាតាំងនិងពួកពលបរិវាររបស់យើងយើងមិនអាចយកជ័យជំនះលើលើវាដោយសារកំពឡាំងបាយបានទេគម្ពីរអេភីសូជំពូក6ខ11ដល់ខ13ចែងថាចូលពាក់គ្រប់គ្រឿងសឹករបស់ព្រះដើម្បីឲ្យអាចនឹងឈ ोम មួនទោះនឹងអបាយកលតាមបាមានរបស់អរិយត្បិតយើងរាល់គ្នាមិនមែនតរយុទ្ធនឹងសាច់ឈាមទេគឺនឹងពួកគ្រប់ក្រងពួកមានអំណាច នឹងពួកម្ចាស់នៃសក្តីងងឹតនៅលើโลกនេះវិញហើយទោះនឹងអํานายអាក្រក់ខាងវិញ្ញាណនៅឋានដ៏ខ្ពស់ដែរហេតុនោះបានជាត្រូវឲ្យយកគ្រប់គ្រឿងសឹករបស់ព្រះដើម្បីឲ្យអ្នករកគ្នាអាចទប់ទល់ក្នុងថ្ងៃអាក្រក់បានរួចកាលណាបានតតាំងសពគ្រប់ហើយនោះឲ្យបាននៅតែឆោមមួនដដែលយើងពាក់គ្រឿងសឹករបស់ព្រះជាម្ចាស់ដើម្បីឆោឲ្យបានមមួនក្នុងជំនឿ ជាលឺព្រះជាម្ចាស់ចម្ពោះ20បងរៀនយើងអំពីសក្តីពិតមួយដោយបានជំរាបជូនខាងលឺនេះកំពីរបាខ្សាត់ខ្សែទី1ចម្ពោះ20បានឈានមកដល់ទីបញ្ចប់ហើយឥឡូវសូមយើងសិក្សាកំពីរបាខ្សាត់ខ្សែទី1ចម្ពោះ21បើតាមមនុស្សយើងការចម្រឿនពជាជនមិនគួររອບថាជាអំពើបាបទេប៉ុន្តែសូមជ្រាបថាកំពីរបាខ្សាត់បរិយាយ អំពីទេសនារបស់ព្រះជាម្ចាស់ព្រះជាម្ចាស់ចាត់ទុកការរាប់បណ្ដាជនថាជាអំពើបាបពីព្រោះរឿងនោះតាក់តោងកិច្ចការខាងប្រលឹងវិញ្ញាណរបស់ខ្សែទី1ច្បុច21ខ11គ្រានោះសាតាំងក៏ឈோឡើងទាស់នឹងពួកអ៊ីស្រាអែលបណ្ដាលឲ្យដាវីតរាប់ចំនួនបណ្ដារាជទាំងឡាយហេតុអ្វីបានជាព្រះជាម្ចាស់ចាត់ទុកថាការរាប់បណ្ដាជនគឺជាអំពើបាបខ1 បដលចម្លើយសម្រាប់សំណួរនេះសាតាំងជាអ្នកបង្ករឿងធ្វើឲ្យមានការរាប់បណ្ដាជនព្រះបាទដាវីតដើរជន់ដានសាតាំងបានជាព្រះជាម្ចាស់រាប់ថាស្ដាច់អង្គនោះប្រព្រឹត្តអំពើបាបដោយរាប់បណ្ដាជនគ្រាមុនព្រះបាទដាវីតបានប្រព្រឹត្តអំពើបាបជាមួយនឹងនាងបាតសេបារឿងនោះព្រះជាម្ចាស់បានអត់ទោសរួយហើយតបិតព្រះបាទដាវីតបានលុនតួ ស <rPIAN> de ូមសក្តិនៃមេតាករណាពីព្រះជាម្ចាស់កំពីទំនុកបង្កើងចម្ពូក51ខ1ស្ដេចដាវីតលន់ទួថាអោប្រងអីសូមអាណិតមេតាដល់ទូបង្គំតាមសក្តិសົບបរោះរបស់ទ្រុងហើយសូមលុបសក្តិរំលងរបស់ទូបង្គំចេញដោយសក្តិមេតាករណាដល់បរិបូររបស់ទ្រុងអង្គើបាបលើកនេះសាតាំងជាអ្នកឈោពីក្រោយធ្វើឲ្យប្របាទដាវីតប្រព្រឹត្តអង្គើបាបទាស់ជាមួយនឹង ព្រះជាម្ចាស់របាខ្សត្រខ្សែទី1ចំព ুক 21ខ2ដាវីតទ្រង់មានបន្ទូលទៅយូអាប់និងពួកជាប្រធានលើបੰដាជនថាចូលទៅរាប់ចំនួនសាសអ៊ីស្រាអែលចាប់តាំងពីក្រុងប៊ីសេបារហូតដល់ក្រុងដានទៅរួចមកប្រាប់យើងឲ្យបានដឹងចំនួនផងមុននឹងចេញដំណើរទៅស្រុកអេស៊ីបព្រះជាម្ចាស់ឲ្យរាប់បੰដាជនម្ដងក្រោយពីបានមកដល់កន្លែងដែលត្រូវចូលទៅកាន់ទឹកដីសັນញ្ញាហើយ ព្រះជាម្ចាស់បង្គាប់ដល់លោកម៉ូសេឲ្យរាប់បណ្ដាជនដែរនៅពេលនោះព្រះជាម្ចាស់មិនរាប់ថាលោកម៉ូសេបានប្រព្រឹត្តអំពើបាបទេពីព្រោះព្រះអង្គជាអ្នកបង្គាប់ឲ្យធ្វើការនោះការរាប់មនុស្សដែលប្របាទដាវីតបានធ្វើក្នុងពេលនេះរាប់ថាជាអំពើបាបពីសំណាក់ព្រះជាម្ចាស់តើហេតុអ្វីបានជាព្រះជាម្ចាស់ចាត់ទុកថាអំពើនេះជាអំពើបាបរបាក្សត្រខ្សែទី1ច្បុច21ខ3 យ era... ូអាប់តោបថាសូមឲ្យព្រះយេហូវ៉ាចម្រើនពួកជនរបស់ទ្រង់ឲ្យបានមួយជា100ភៀកឡើងតែបបិទព្រឹការណារជាប្រអំម្ចាស់នៅទូលបង្គំតើគេមិនមែនសុទ្ធតែជាអ្នកបម្រើរបស់ទ្រង់ព្រឹការណាទីឬអីចុះហេតុអ្វីបានជាទ្រង់ព្រឹការណាបងកប់ឲ្យធ្វើការនេះទ្រង់ចង់បដាលឲ្យអ៊ីស្រាអែលមានទោសធ្វើអីលោកយូអាប់មិនសបាចិត្តជាមួយនឹងផែនការ ដែលប្របាទដាវីតបង្គប់ឲ្យពួករອບមនុស្សនោះទេពីព្រោះពួកយល់ថាប្របាទដាវីតមានអ umnuot ប៉ុន្តែអ umnuot មួយមុខមិនតวนរອບថាជាអំពើបាបនៅឡើយទេមានកថាមួយទៀតលឺពីរឿងអ umnuot គម្ពីរយេរេមៀច្បុះ9ខ23រកខ24សម្ដែងថាព្រះយេហូវ៉ាទ្រុមមានបន្ទូលដូច្នោះថាកុំបីឲ្យអ្នកប្រាជ្ញអួតពីប្រាជ្ញារបស់ខ្លួនឡើយក៏កុំឲ្យមនុស្សខ្លាំងពូកែអួតពីកម្លាំងខ្លួន ឬអ្នកមានអួតពីទ្រពសម្បត្តិរបស់ខ្លួនដែរឯអ្នកដែលអួតនោះត្រូវឲ្យគេអួតតែពីសេចក្តីនេះវិញគឺថាខ្លួនមានយុបលហើយក៏ស្គាល់ដល់អាញ់ថាអាញ់ជាព្រះយេហូវ៉ាដែលប្រោះផ្សាយសេចក្តីសពបរោសសេចក្តីយុទ្ធធរនិងសេចក្តីសុចរិតនៅផែនដីត្បិតអាញ់រីករីយចិត្តចំពោះសេចក្តីទាំងនោះហើយនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាព្រះជាម្ចាស់មិនសពប្រតិជាមួយនឹងប្របាទដាវីតរបណ្ណាជន ពីព្រោះទรงជ្រៀបថាប្របាទដាវីតមិនទុកចិត្តលើព្រះអង្គប្របាទដាវីតទុកចិត្តលើសិទ្ធិតេជាងទុកចិត្តលើព្រះជាម្ចាស់របាខ្សត្រខ្សែទី1ច្បុច21ខ4ដល់ខ6ប៉ុន្តែព្រះបន្ទូលនៃស្ដេចបានឈ្នះវិញបានជាយូអាប់លោកបង្គំលាចេញទៅដើរគ្រប់ក្នុងស្រុកអ៊ីស្រាអែលរួចត្រឡប់មកអក្រុងយេរូសាឡិមវិញ នោះយូអាប់ក៏បង្ហាញចំនួននៃជនទាំងឡាយដែលបានរាប់នោះថ្លៃដាវីតគឺពួកអ៊ីស្រាអែលទាំងអស់ដែលចេះកាន់ដាវនោះមាន1លាន1400000នាក់ហើយពួកយូដាដែលចេះកាន់ដាវនោះមាន4000000 70000នាក់តែពួកលេវីនិងពួកបេនយ៉ាមីនលោកមិនបានរាប់ក្នុងពួកគេទេត្បិតព្រះបន្ទូលនៃស្ដេចជីទីតំណាស់ចិត្តដល់យូអាប់លុះរាប់រួចហើយ លោកយូបទូលដ៏ស្ដាច់ដាវីតថានៅក្នុងពួកអ៊ីស្រាអែលមានកងតព1លាន1 400000នាក់ពួកយូដាមាន5 400000នាក់កាលគ្រាលោកម៉ូសេរាប់ចំនួនបណ្ដាជនមនុស្សប្រុសមានតែ6 00000 3000នាក់ប៉ុណ្ណោះប្របាទដាវីតមានមនុស្ស1លាននាក់ច្រើនជាងលោកម៉ូសេប្របាទដាវីតពិតជាទុកចិត្តលើមនុស្ស1លាន1 400000នាក់ជាងទុកចិត្តលើព្រះជាម្ចាស់មែន សូមយើងពិចារណាពីកាខខុសគ្នានៃកិរិយាប្រព្រឹត្តរបស់ព្រះបាទដាវីតកាលលោកនៅក្មេងនៅឡើយនឹងគ្រាដែលលោកបានឡើងធ្វើជាស្ដេចមហាចក្រកាលនៅក្មេងដាវីតមានតែដង្ហក់មួយនិងក្របគ្រួស5ដុំពេលនោះលោកទុកចិត្តដល់ព្រះអម្ចាស់យេហូវ៉ាខ្លាំងណាស់លោកបានឡើងធ្វើជាស្ដេចដ៏មានមហិទ្ធិឫទ្ធិព្រះបាទដាវីតមិនទុកចិត្តដល់ព្រះជាម្ចាស់ទៀតទេ កិរិយាប្រព្រឹត្តរបស់ព្រះបាទដាវីតត្រូវជាមួយនឹងសាច់រឿងរបស់យើងក្នុងក្រមជំនុំសពថ្ងៃនេះបើតាមស្ថិតិដែលគេនិយាយការមនុស្សលើលោកនេះជឿព្រះយេស៊ូវគ្មានសល់ម្នាក់ទេតើស្ថិតិជាអត្រាដែលជាទីកោតប្រ្តីដល់ព្រះជាម្ចាស់ដែរឬទេសាតាំងនៅតែប្រើល្បិចដដែលដោយកាលវេលាប្រើជាមួយនឹងព្រះបាទដាវីតវាប្រើស្ថិតិគ្រិស្តបរិស័ទថាមានច្រើន ដើម្បីឲ្យយើងឈប់បម្រើព្រះជាម្ចាស់ព្រះជាម្ចាស់មិនស័ក្តិសមទៅប្រទេសជាមួយនឹងស្ថតិទេស្ថតិធ្វើឲ្យមនុស្សលែងទុកចិត្តដល់ព្រះជាម្ចាស់ហើយដូច្នេះបានជាព្រះຈັດទុកថាការរាប់បណ្ដាជនដែលប្របាទដាវីតបានធ្វើជាអំពើបាបអត់លឺអត់ខ្វះឡើយការមិនទុកចិត្តដល់ព្រះជាម្ចាស់រាប់ថាជាអំពើបាបចំទัวតែម្ដងតើលោកអ្នកពិតជាមានជំនឿ លើព្រះយេស៊ូថាទ្រង់សុគតជំនួសអំពើបាបរបស់លោកអ្នកហើយទ្រង់ត្រូវគេយកទៅបញ្ចុះក្នុងផ្នូររួចហើយ3ថ្ងៃក្រោយមកទ្រង់រស់ឡើងវិញតាមបົດគម្ពីរមែនដារីទេគម្ពីរហេព្រើរជំពូក11ខ6សម្ដែងថាបើគ្មានជំនឿនោះព្រះជាម្ចាស់មិនសប្បាយទេចំណែកព្រះអម្ចាស់យេស៊ូទ្រង់រាប់ថាការមិនជឿដល់ទ្រង់ជាអំពើបាបដែរ បតាមកម្ពីយូហានចំព ুক 16ខ9សិវៈពលបញ្ជាក់បន្ថែមនៅក្នុងកម្ពីរ៉ូមចំព ুক 14ខ23ថាអ្វីអ្វីដែលយើងធ្វើដែលខ្វះជំនឿនោះគឺជាអំពើបាបអំពើបាបរបស់ព្រះបាទដាវីតក្នុងការរបបណ្ដាជនគឺຕົកចិត្តដល់ចំនួនមនុស្សជាងຕົកចិត្តដល់ព្រះជាម្ចាស់លទ្ធផលនៃអំពើបាបប្រភេទនេះនឹងឃើញនៅក្នុងពេលបន្តិចទៀតឥឡូវនេះព្រះបាទដាវីតត្រូវជ្រើសរើស ទនកម្ម1ក្នុងចំនួនទនកម្ម3ប្រភេទរបាខ្សែខ្សែទី1ចំពូក21ខ7ដល់ខ8ហើយព្រះក៏មិនសອບប្រតិនឹងការនោះដែរហើយដូច្នោះទรงក៏ប្រហារសាសអ៊ីស្រាអែលអែដាវីតទรงទูลដល់ព្រះថាទូបង្គំបានធ្វើបាបមានតងន់ណាដោយធ្វើការនេះតែឥឡូវនេះសូមទรงអត់ទោសចំពោះការអក្រក់របស់ទូបង្គំផងត្បិតទូបង្គំបានប្រព្រឹត្តដោយបែបចំគួរណា ព្រះគម្ពីរនេះចាស់ឲ្យបបាទដាវីតជ្រើសរើសយកតនកម្មមួយក្នុងបណ្ដាតនកម្មបីប្រភេទខ9ដល់ខ12គណៈនោះព្រះយេហូវ៉ាទ្រង់បង្គាប់ដល់កាត់ជាអ្នកមើលឆុតរបស់ដាវីតឲ្យចូលទៅប្រាប់ដាវីតថាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះអញដាក់សក្តីទាំងបីនេះឲ្យឯងចូលរឹសយកមួយចោះឲ្យអញបានធ្វើយ៉ាងនោះដល់ឯងកាត់ក៏ចូលទៅទូលនឹងដាវីតថាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះចូលរឹសយកមួយចោះ ទោះបើជាសេចក្តីអំណត់អស់៣ឆ្នាំឬឲ្យពួកខ្មាំងសត្រូវបំផ្លាញក្នុងរាវិញ៣ខែកំពុងដាវរបស់ពួកខ្មាំងតាមឯងតួនឬជាដាវនៃព្រះយេហូវ៉ានៅរាវិញ៣ថ្ងៃវិញគឺជាជំងឺអសន្នរោគកើតឡើងក្នុងស្រុកនិងទេវតានៃព្រះយេហូវ៉ាបំផ្លាញទូទៅអស់ទាំងដែនស្រុកអ៊ីស្រាអែលដូច្នេះសូមពិចារណាឥឡូវនេះចុះតើចង់ឲ្យទូវងគមឆ្លើយដល់ព្រះដែលចាត់ឲ្យទូវងគមមកជាយ៉ាងណា ព្រះបាទដាវីតប្រែចិត្តបែមកទុកចិត្តដល់ព្រះជាម្ចាស់វិញស្ដេចអងនេះមានលក្ខណៈដូចរូបលោកអ្នកបងប្អូននិងដូចរូបខ្ញុំផ្ទាល់ដែរយើងធ្លាប់ប្រព្រឹត្តអំពើបាបដោយព្រះបាទដាវីតយើងធ្លាប់ធ្វើកំហុសដោយព្រះបាទដាវីតដែរប៉ុន្តែយើងដែលជឿដល់ព្រះអម្ចាស់យេស៊ូវមិនជ្រុះបាត់សេចក្តីសង្គ្រោះរបស់យើងទេបើយើងពិតជាបានទទួលសេចក្តីសង្គ្រោះពីព្រះជាម្ចាស់មែន ព <mí> េលយើងដឹងខ្លួនថាយើងប្រព្រឹត្តអំពើបាបហើយយើងត្រូវបែមួលលុនតួចំពោះព្រះជាម្ចាស់វិញខ13ដាវីតទ្រង់មានបន្ទូលទៅកាន់កាត់ថាយើងមានសេចក្តីច ing ៀតចិត្តជាខ្លាំងសូមឲ្យយើងធ្លាក់ទៅក្នុងប្រហោះនៃព្រះយេហូវ៉ាវិញចោះត្បិតសេចក្តីមេត្តាករណារបស់ទ្រង់ធំណាស់សូមឲ្យយើងធ្លាក់ទៅក្នុងកណ្ដាប់ដៃនៃមនុស្សឡើយប្របាទដាវីតស្គាល់ព្រះជាម្ចាស់ច្បាស់ណាស់ សាដដាវីតយល់ថាការទุกចិតលើចំនួនមនុស្សមិនទุกចិតលើព្រះជាម្ចាស់ពិតជាអំពើបាបតើយើងមិនធ្លាប់បានធ្លាក់ខ្លួនដោយប្របាទដាវីតដែរឬកណាយើងមានមនុស្សច្រើនយើងតែងទุกចិតលើមនុស្សជាងទุกចិតលើព្រះជាម្ចាស់កិរិយានោះរាប់ថាជាអំពើបាបនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់កណាយើងទุกចិតលើអ្វីមួយជាងទุกចិតលើព្រះជាម្ចាស់នោះហើយជាអំពើបាប ព្រះបាទដាវីតស្គាល់ព្រះជាម្ចាស់បានជាពេលព្រះជាម្ចាស់ឲ្យជ្រើសរើសទុនកម្មមួយក្នុងបណ្ដាទុនកម្ម៣ប្រភេទព្រះបាទដាវីតជ្រើសរើសថាសូមឲ្យយើងធ្លាក់ទៅក្នុងព្រះយេហូវ៉ាវិញចុះត្បិតសេចក្តីមេត្តាករណារបស់ទ្រង់ធំធេងណាស់កុំឲ្យយើងធ្លាក់ទៅក្នុងគណ្ដាប់ដៃនៃមនុស្សឡើយខ១៣ព្រះបាទដាវីតជឿថាព្រះជាម្ចាស់មានសេចក្តីមេត្តាករណាយ៉ាងបរិបូរណ៍ គម្ពីតក្នុងអង្គខាងជំពូក103ខ១0ដកខ1ប្របាទដាវីតសរសេរថាទ្រង់បានប្រព្រឹត្តនឹងយើងតាមអំពើបាបរបស់យើងទេក៏មិនបានសងតាមអំពើទុច្ចរិតរបស់យើងដែរត្បិតដែលផ្ទៃមេឃខ្ពស់ជាងផែនដីច្រើនប៉ុណាសេចក្តីសុបរោះរបស់ទ្រង់ក៏ធំច្រើនប៉ុណ្ណោះចំពោះអស់អ្នកដែលកោតខ្លាចដល់ទ្រង់ព្រះជាម្ចាស់មានសេចក្តីមេត្តាករណាបានជាទ្រង់ប្រទានសេចក្តីសង្គ្រោះមកដល់យើងទាំងអស់គ្នាសេចក្តីមេត្តាករណា មិនជួយឲ្យយើងរួចពីអំពើបាបទេប៉ុន្តែសេចក្តីមេត្តាករណារបស់ព្រះជាម្ចាស់សម្ដែងឲ្យឃើញដល់ទ្រង់បัญជូនព្រះជីវិតត្រាររបស់ទ្រង់គឺព្រះម្ចាស់យេស៊ូឲ្យមកសុគតជំនួសយើងព្រះយេស៊ូគឺជាសេចក្តីមេត្តាករណារបស់ព្រះជាម្ចាស់ទ្រង់ជាដងវាយធួននឹងបាបរបស់យើងរាល់គ្នាខ14ដល់ខ17 ដោយព្រះយេហូវ៉ាទ្រង់បណ្ដាលឲ្យមានជំងឺអសន្នរោគកើតឡើងក្នុងពូអ៊ីស្រាអែលហើយពូអ៊ីស្រាអែលក៏ដួលស្លាប់អស់70000នាក់ព្រះទ្រង់ក៏ចាត់ទេវតាមួយទៅបំផ្លាញក្រុងយេរូសាឡឹមតែកាលទេវតានោះហ៊ាននឹងបំផ្លាញទៅនោះព្រះយេហូវ៉ាទ្រង់ទូតឃើញក៏មានព្រះតីរំជួលថយចេញពីការអាក្រក់នោះហើយមានបន្ទូលទៅទេវតាដែលបំផ្លាញថាល្មមហើយចូលបញ្ឈប់ដៃឥឡូវចុះគណៈនោះទេវតានៃព្រះយេហូវ៉ា គ <Kopung> ម្ពុងតែឈោនៅចិត្តលៀនស្រូវរបស់អរ៉ោណាជាសាជីប៊ុសដាវីតទ្រងងើបព្រនិតឡើងឃើញទេវតានៃព្រះយេហូវ៉ាកំពុងឈោនៅកណ្តាលមេឃនិងផែនដីមានដាវហូតជាស្រេចនៅដៃลูกទៅលើក្រុងយេរូសាឡិមនោះដាវីតនិងពួកចាស់ទុំដែលស្លៀកសំពុតថ្មីក៏បដួលខ្លួនក្រាបចុះបកប់មុខហើយដាវីតទ្រង់ទូលដល់ព្រះថាគឺទូបង្គំទេតាដែលបង្កប់ឲរອບចំនួនជនទាំងឡាយ គឺទូប <hablandocraftITA> ង្គំដ <Jonas> ែលបានធ្វើบาปហើយប្រព្រឹត្តដោយការល្មើសតែពួកជាមទាំងនេះវិញតើគេបានធ្វើខុសអ្វីអោព្រះយេហូវ៉ាជាព្រះនៅទូបង្គំអើយសូមឲ្យព្រះហឫទ័យបានទាស់នឹងទូបង្គំហើយនឹងពួកវងរបស់ទូបង្គំចុះសូមកម្អួយទាស់នឹងរិះរបស់ទ្រង់ឲ្យគេត្រូវវេទនាឡើយក្នុងសេចក្តីអធិដ្ឋានរបស់ព្រះបាទដាវីតព្រះបាទដាវីតទទួលខុសត្រូវចំពោះកំហុសរបស់លោកដែលលោកបានຈັດឲ្យគេរាប់បណ្ដាជន កាលមុនកាលត្រង់ប្រព្រឹត្តអំពើបាបជាមួយនឹងនាងបាទស៊ីបាប្របាទដាវីតបន្ទោសដល់អ្នកដតេប៉ុន្តែនៅក្នុងពេលដែលរាប់បណ្ដាជនប្របាទដាវីតទទួលស្គាល់ថាអំពើដែលលោកប្រព្រឹត្តនេះគឺជាកំហុសរបស់លោកផ្ទាល់លោកទូលដល់ព្រះជាម្ចាស់ថាគឺទូបង្គំទេតាដែលបង្កប់ឲ្យរាប់ចំនួនបណ្ដាជនទាំងឡាយគឺទូបង្គំដែលបានធ្វើបាបហើយប្រព្រឹត្តដោយការល្មើសសូមឲ្យព្រះត្រង់បន្ទោសនឹងទូបង្គំហើយនឹងពួកវង្សរបស់ទូបង្គំចុះ ខាងក្រៅនេះសូមយើងពិចារណាមើលអំពីគ្លំសានៃហេតុការដែលប្របាទដាវីតពេញទីលានស្រូវពីលោកអារោណាខ18នោះទេវតានៃព្រះយេហូវ៉ាបង្កប់ដល់កាត់ឲ្យទៅទូលដាវីតឲ្យត្រង់ឡើងទៅស្້າງអាសនាមួយថ្វាយព្រះយេហូវ៉ាត្រង់លានស្រូវរបស់អារោណាជាសះយេប៊ូសខ្ញុំជឿថាទីលានស្រូវរបស់លោកអារោណាស្ថិតនៅជួរភ្នំមូរីយ៉ា ព្រះបាទដាវីតជ្រើសរើសយកដីមួយឡូនោះដើម្បីសំងព្រះវិហារថ្វាយព្រះជាម្ចាស់ព្រះជាម្ចាស់សប្បាយនឹងដីឡូនោះដែរខ19ដល់ខ21ដូច្នេះដាវីតក៏ឡើងទៅតាមពីយាកដែលកាត់បានទូលដោយនៅព្រនាមព្រះយេហូវ៉ាកាលអររណាកំពុងតែបញ្ជន់ស្រើនោះស្រាប់តែបែមកឃើញទេវតាហើយកូនកាត់ទាំងបួននាក់ដែលនៅជាមួយក៏ពួនខ្លួន ហើយកម្ពុងដែលដាវីតយាងមកឯអារោណានោះក៏ក៏ក៏លេឭទៅឃើញរួចចេញពីទីលៀនមកក៏ក្រាបមុខចុះដល់ដីនៅចម្ពោះដាវីតជួភ្នំមូរីយ៉ានេះជាកន្លែងដែលលោកអាប់រ៉ាហាំយកអ៊ីសាទៅបំរុងនិងថ្វាយជាយ៉ាញ់បូជាចំណែកភ្នំកាល់គូថាដែលគេយកប្រអមអាចារ្យយេស៊ូវទៅធ្វើគុតក៏ថិតនៅលើជួភ្នំមូរីយ៉ានេះដែរ ព្រះជាម្ចាស់ប្រទានឲ្យព្រះយេស៊ូវសុគតជំនួសអំពើបាបរបស់យើងនៅជួរភ្នំដែលព្រះបាទដាវីតពេញលៀនស្រូវពីលោកអរ៉ោណាលោកពេញទីលៀនស្រូវដើម្បីដុតតង្វាយថ្វាយដល់ព្រះជាម្ចាស់ដងវាយរបស់ព្រះបាទដាវីតដែលដុតថ្វាយព្រះជាម្ចាស់ជានិមិត្តរូបនៃព្រះអម្ចាស់យេស៊ូវដែលត្រូវសុគតជំនួសអំពើបាបរបស់មនុស្សលោកខ22ដល់ខ23ឯដាវីត ទ្រង់មានបន្ទូលនឹងគាត់ថាសូមអ oi ដីទីលាននេះមកយើងចោះដើម្បីនឹងស្້າງអាសនៈមួយថ្វាយព្រះយេហូវ៉ាចូលលូកឲ្យយើងពេញថ្លៃចោះប្រយោជន៍ដើម្បីឲ្យសេចក្តីវេទនានេះបានបាត់ចេញពីបណ្ដាជនទៅអរ៉ោណាគាត់ទូលតបថាបបិទ្ធប្រករណាសូមទ្រង់ទទួលយកចោះឲ្យសូមឲ្យព្រះអម្ចាស់ទ្រង់ធ្វើតាមតែបំណងប្រតិយទ្រង់ចោះ មើលទូលបង្គំក៏ថ្វាយគោសម្រាប់តង្វាយដុតប្រដាប់បញ្ចនស្រូវសម្រាប់ជាអស់និងស្រូវនេះសម្រាប់ជាតង្វាយមាសផងទូលបង្គំថ្វាយទាំងអស់លោកអរោណាមានសម្ដានចិត្តល្អណាស់គឺចង់ថ្វាយអអ្វីអអ្វីទាំងអស់ដល់ប្របាទដាវីតដើម្បីធ្វើជាយ៉ាញ់បូជាដល់ព្រះជាម្ចាស់ប៉ុន្តែតើប្របាទដាវីតព្រមទទួលចំនួនសពរោះរបស់អ្នកតន្ត្រី យកមកថ្វាយដល់ព្រះជាម្ចាស់ដែរឬទេស ोम យើងស្ដាប់សំដីដែលប្របាទដាវីតឆ្លើយតបជាមួយនឹងលោកអរ៉ោណារបាក្សត្រខ្សែទី1ជំពូក21ខ24តែស្ដេចដាវីតទ្រង់មានបន្ទូលនឹងអរ៉ោណាថាកុំឡើយគឺយើងចង់ទិញដោយពេញថ្លៃវិញយើងមិនព្រមយករបស់ឯងទៅថ្វាយដល់ព្រះយេហូវ៉ា រិទ្ធថ្វាយទាំងវាយដុតណាដោយឥតបងថ្លៃពេញនោះឡើយខ្ញុំសូមអានជូនម្ដងទៀតតែស្ដេចដាវីតទ្រុមមានបន្ទូលនឹងអរ៉ោណាថាកុំឡើយគឺយើងចង់ទេញដោយពេញថ្លៃវិញយើងមិនព្រមយករបស់ឯងទៅថ្វាយដល់ព្រះយេហូវ៉ាឬថ្វាយទាំងវាយដុតណាដោយឥតបងថ្លៃពេញនោះឡើយប្របាទដាវីតមិនព្រមទទួលរបស់ពីអ្នកតន្ត្រី មកថ្វាយដល់ព្រះជាម្ចាស់ជាដាច់ខាតស្ដេចអង្គនេះចង់ថ្វាយតែរបស់ណាដែលទรงទទួលបានដោយសិច្ចរិតពីញើសឈាមរបស់ទรงផ្ទាល់យាងត្រូវមានគណិតដោយព្រះបាទដាវីតគឺមិនត្រូវថ្វាយអ្វីដែលយើងមិនបានបងថ្លៃដល់ព្រះជាម្ចាស់ឡើយរបស់ខ្សាក់ខ្សែទី1ជំពូក21ខ25ដូចនេះដាវីតក៏ថ្លឹងមាសតម្លៃ600រៀលឲ្យដល់អរ៉ោណាបដូរនឹងទីលានព្រះបាទដាវីតចេញ លុយបងថ្លៃដើម្បីទិញលៀនស្រូវរបស់លោកអរ៉າວណាយកទៅថ្វាយជាតង្វាយដល់ព្រះជាម្ចាស់ខ26រួចត្រង់ស្អាងអាសនៈមួយថ្វាយព្រះយេហូវ៉ានៅទីនោះក៏ថ្វាយតង្វាយដុតនិងតង្វាយមេត្រីហើយអំពាវនាវដល់ព្រះយេហូវ៉ាព្រះទ្រង់ក៏តបពីឋានគួមកដោយភ្លើងនៅលើអាសនៈតង្វាយដុតព្រះបាទដាវីតថ្វាយយ៉ាញ់បូជាដល់ព្រះជាម្ចាស់ហើយភ្លើងក៏ធ្លាក់ពីឋានគួមក តាម៣មិនចេះតង្វាយរបស់ប្របាទដាវីតភ្លើងដែលធ្លាក់ពីឋានសួគ៌សំដែងថាព្រះជាម្ចាស់ទទួលតង្វាយរបស់ប្របាទដាវីតពីព្រោះជាតង្វាយដែលត្រូវជាមួយនឹងប្រ하តីបំណងរបស់ទ្រង់ខ27ព្រះយេហូវ៉ាទ្រង់បង្គាប់ទៅឲ្យទេវតាក៏សោកដាវទៅក្នុងស្រោមវិញក្នុងពេលនោះព្រះជាម្ចាស់បង្គាប់ឲ្យទេវតាសោកដាវទៅក្នុងស្រោមប៉ុន្តែប្រមាណជា1000ឆ្នាំក្រោយមកទៀតនៅភ្នំកាល់គូថាដដែលនេះ ព្រះជាម្ចាស់បានដាល់ឲ្យគេប្រើលំពេងដើម្បីចាក់ព្រះអម្ចាស់យេស៊ូគ្រីស្ទយើងស្គាល់ទឹកចិត្តរបស់ព្រះជាម្ចាស់ចំពោះមនុស្សលោកដោយសារស្នាមលំពេងដែលគេចាក់ត្រង់ព្រះអង្គសុខចិត្តឲ្យមនុស្សចាក់ព្រះអម្ចាស់យេស៊ូចុះជាជាងឲ្យគេចាក់ដល់មនុស្សលោកដែលមានបាបព្រះអង្គស្រឡាញ់ដល់មនុស្សលោកខ្លាំងណាស់បានជាទ្រង់ប្រទានព្រះជាបុត្រារបស់ទ្រង់តែមួយឲ្យមកសុគតជំនួសយើងខ28ដល់ខ30នៅវិលីនូ កダវីតឃើញថាព្រះយេហូវ៉ាបានមានបន្ទូលតបមកត្រង់នៅត្រង់ទីលានរបស់អារ៉ោណាជាសះយេបូសដូច្នេះនោះត្រង់ក៏ថ្វាយយ៉ាញ់បូជានៅទីនោះតបិតរោងអពុស័តនៃព្រះយេហូវ៉ាដែលលោកម៉ូសេបានធ្វើនៅទីរហោឋានហើយអាសនៈទាំង្វាយដុតនោះនៅលើទីខ្ពស់ត្រង់ក្រុងគីបៀនវិញដាវីតយាងទៅឯខាងមុខអាសនៈនោះដើម្បីទូលសួរដល់ព្រះមិនបានដោយភ័យខ្លាចដល់ដាវរបស់ទេវតានៃព្រះយេហូវ៉ា ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនឃើញសេចក្តីពិតមួយដែលមានបង្កប់នៅក្នុងខខាងលើព្រះបាទដាវីតទិញលៀនស្រូវរបស់អារ៉ោណារួចហើយសង់អាសនៈថ្វាយយ៉ញ្ញបូជាជាដងវាយដុតនិងដងវាយមេត្រីដងវាយដុតសម្ដែងអំពីអង្គព្រះយេស៊ូដងវាយមេត្រីសម្ដែងអំពីព្រះលោហិតរបស់ព្រះយេស៊ូដែលសង់ជាស្ពានមេត្រីរវាងមនុស្សមានបាបហើយនិងព្រះជាម្ចាស់ព្រះម្ចាស់យេស៊ូបំពេញតួនាទីជាដងវាយដុតពីព្រោះជាក្លានឈ្ងុយដល់ព្រះជាម្ចាស់ មិន uhm តែប៉ុណ្ណោះព្រះអម្ចាស់បំពេញទូនេទីជាដងវាយមេត្រីក្នុងការសាងស្ពានមេត្រីរវាងមនុស្សមានบาปហើយនឹងព្រះជាម្ចាស់ព្រះអម្ចាស់យេស៊ូជាសម្ដេចសង់ដកពួរបំផុតរបស់យើង០ថ្ងៃព្រះអង្គគង់នៅខាងស្ដាំនៃបល្ល័ងព្រះវរបិតាទូនេទីរបស់ទ្រង់គឺអធិដ្ឋានទូលអង្វរជំនួសពួកបរិសុទ្ធសេចក្តីអធិដ្ឋានរបស់យើងមិនអាចជួយទៅដល់បល្ល័ងនៃព្រះជាម្ចាស់បានទេព្រះអម្ចាស់យេស៊ូត្រូវថ្វាយសេចក្តីអធិដ្ឋានទាំងបាមានរបស់យើង ដើម្បីឲ្យបានជាទីគប្បីកតីដល់ព្រះជាម្ចាស់នៃឋានសួគ៌ព្រះបាទដាវីតយល់ច្បាស់អំពីដំណើរនេះបានជាត្រង់ទិញលៀនស្រូវរបស់លោកអារ៉ោណាដើម្បីถวายជានូវាយដុតនិងដូវាយមេត្រីដល់ព្រះជាម្ចាស់ព្រះម្ចាស់ប្រទៀនសេចក្តីមេត្តាករណាដល់ព្រះបាទដាវីត